មកពីយើងមិនយល់ពាក្យថាធ្វើល្អបានល្អហ្នឹងឲ្យបានចំចំណុចដែលថាបានល្អហ្នឹងបានអី គឺបានសន្សំសេចក្តីល្អក្នុងចិត្តសន្តានរបស់យើងហ្នឹងណា នឹងឯងចឹងហើយ។ យើងវាគិតថាឲ្យបុណ្យដែលយើងបានធ្វើហើយហ្នឹងផ្ដល់ផលជាទិដ្ឋធម្មវេទនីយកម្មក្នុងបច្ចុប្បន្នហ្នឹង អាហ្នឹងគឺយើងเตรียมទេមិនបានទេ ព្រោះកម្មហ្នឹងវាលាយគ្នាពីអតីតជាតិមកផង ក្នុងបច្ចុប្បន្នផង អញ្ចឹងទៅជីវិតរបស់យើងហ្នឹងវាប្រព្រឹត្តទៅតាមកម្មជាពិតប្រកបណាស់ គ្រាន់តែថាកម្មនឹងវាល្អិតល្អន់ យើងមិនអាចចេះតែទៀមទាផលតបស្នងអីតាមដែលយើងត្រូវការទេ។ យើងត្រូវរៀនអត់ធន់ជាមួយគ្នានឹងដែលយើងគិតថាអំពើមិនល្អរបស់អ្នកដទៃ ឬក៏រឿងអីអកុសលវិបាកក្នុងជីវិតអីនឹងយ៉ាងណា គឺយើងត្រូវតែមានសេចក្តីអត់ធន់ជាមួយគ្នានឹងអ្វីអ្វីទាំងអស់ហ្នឹង ដោយយើងមកកំណត់ដឹងថាបានត្រឹមតែជីវិតរស់នៅក្នុងកំណើតជាមនុស្សប៉ុណ្ណឹង គឺចាត់ថាល្អសម្រាប់យើងហើយ។ យើងកុំចេះតែមើលទៅក្នុងរឿងមិនល្អសម្រាប់ជីវិត យើងរៀនមើលអាកន្លែងល្អផង។ ឃើញគេស្លាប់អស់ហើយទេអីហ្នឹងឯង មហាសិទ្ធិមហាអ្នកមាននឹងស្មានតែគាត់ចង់ស្លាប់ឯង គាត់សុំឲ្យតែបានរស់ប្រហែលយើងនឹងវាមិនបានផងហ្នឹងឯងទៅ ទោះជាត្រូវលំបាកលំបិនអីជាងយើងទៅទៀត ក៏គាត់ព្រមដែរ ឲ្យតែបានរស់។ អានឹងរឿងតក់ស្លុតចំពោះសេចក្តីស្លាប់ទេ ត្រូវការរស់ណាស់ ត្រូវការជីវិតរស់នៅនឹងណាស់ មិនចាំបាច់ប្រហែលនាងខ្ញុំម្ចាស់សំណួរនេះទេ យ៉ាប់ជាងនឹងតិចទៅទៀតក៏ព្រមដែរ ឲ្យតែបានរស់ហ្នឹងឯង។ ដូច្នេះយើងមើលចំណុចល្អសម្រាប់ជីវិតយើងផង បុណ្យនឹងជួយយើងប៉ុណ្ណាមកដែលអាចឲ្យយើងនៅរស់បានហ្នឹង។ យើងមើលមើលមហាសេដ្ឋីពិភពលោកហ្នឹងណា ទ្រព្យសម្បត្តិគាត់នឹងថាពេទ្យទាមួយលានក៏ឲ្យដែរ ឲ្យតែបានគាត់នៅរស់ហ្នឹងឯង ប៉ុន្តែមួយលានដុល្លារហើយនៅតែត្រួតត្រងជីវិតគាត់អត់បាន ហើយយើងឥឡូវហ្នឹងវាល្អជាងមួយលានដុល្លារហ្នឹងទៀតណា បានជាអាចនៅរស់បានហ្នឹងណា។ ដូច្នេះយើងមិនអាចមិនដឹងគុណរបស់បុណ្យទេ បុណ្យដែលយើងធ្វើហើយនឹងក្នុងជាតិនឹងក៏ដោយ កឋិន7វត្តនឹងក៏ដោយ បុណ្យពីជាតិមុនក៏ដោយ មិនដឹងបុណ្យណាមួយទេ ប៉ុន្តែបុណ្យគឺប្រកាសជាបុណ្យហើយដែលអាចត្រួតត្រងអាយុជីវិតនៅក្នុងកំណើតជាមនុស្សនេះ ពីព្រោះវាត្រូវមានភវាំងជាវិបាករបស់មហាកុសលណា ដែលយើងសម្រានលក់រាល់ពេលវេលា ឬក៏វិថីចិត្តដែលកើតឡើងហើយធ្លាក់ចុះកម្មភវាំងហ្នឹង ភវាំងហ្នឹងជាកុសលវិបាកណា ហ្នឹងផលបុណ្យហើយហ្នឹងណា ដែលយើងនៅរស់ហ្នឹង ដែលនិយាយពីភវាំង ភវាំងហ្នឹងរក្សាភពជាតិកំណើតហ្នឹង។ អញ្ចឹងយើងរៀនអត់ធន់ទៅ យើងកុំចិត្តតែប្រៀបធៀបជាមួយនឹងអ្នកដែលមានសេចក្តីសុខជាងយើង រឿងអ្វីអ្វីដែលជាកុសលវិបាកប្រសើរប្រសើរល្អល្អទៅ អាហ្នឹងគឺវាជារឿងជីវិតមនុស្សរៀងរៀងខ្លួនទេណា វាមិនអាចដូចគ្នាទេ។ យើងចិត្តតែប្រៀបធៀបទៅជាមួយអ្នកដែលក្រាន់បើជាងយើង វាឃើញខ្លួនយើងអន់ហើយ ប៉ុន្តែបើយើងប្រៀបជាមួយនឹងអ្នកដែលអន់ជាងយើង ឃើញលើងនឹងឃើញយើងនឹងប៉ុណ្ណឹងលើសផងសល់ផងចឹង គណៈអ្វីអ្វីដែលយើងមានបានហ្នឹង អាហ្នឹងដូចដែលបានរៀបរាប់មកពីខាងដើមអញ្ចឹង វានៅត្រង់គំនិតខ្លួនយើង។ ដូច្នេះដើម្បីឲ្យយើងបានគំនិតល្អឡើងប្រសើរឡើង ឲ្យកម្លាំងចិត្តខ្លួនឯង គឺយើងមកសួរអញ្ចឹង សួរអញ្ចឹងត្រូវហ่ะ ឧស្សាហ៍ស្ដាប់ពធរឿយរឿយទៅ បានយើងឃើញហ្នឹង យើងចេះតែគិតថាយើងនឹងវាអន់ណាស់អីណាស់ តាមពិតយើងគ្រាន់បើជាងគេសម្បើម។ ឃើញសត្វនរកហ្នឹងចង់ឲ្យតែបានកើតមកជាមនុស្ស មិនបាច់ចាំប្រហែលយើងទេ ចឹងលំបាកលំបិនជាងយើងក៏ព្រមដែរ ទោះជាធ្វើជាអ្នកទោស ធ្វើជាខ្ញុំបំរើគេអីក៏ព្រមដែរ ឲ្យតែបានកើតមកជាមនុស្ស ព្រោះអាចមានចិត្តបានស្ដាប់ធម៌មួយពេលមួយពេលដែរ អាចថាតាំងចិត្តធ្វើសេចក្តីល្អបានដែរ ទោះជាខ្ញុំបំរើគេក៏អាចថាខ្ញុំបំរើគេអ្នកកម្មសិលអីចឹងទៅ ទោះជាហត់នឿយលំបាកប៉ុណ្ណាក៏ដោយ។ ទោះជាត្រូវគេស្ដីគេថាគេវាយតប់អីខ្លះក៏ដោយក៏ព្រមដែរឲ្យតែបានកើតមកជាមនុស្សអានឹងដែលនៅទុកលំបាកក្នុងនរកក្នុងប្រែតណាយើងគិតមើលទៅដល់ប៉ុណ្ណឹងផងមើលហើយមនុស្សយើងកើតមកហើយក៏ដោយស្លាប់ទៅមិនងាយបានអត្តភាពជាមនុស្សនឹងវិញទេណានឹងពុទ្ធដីកាណាហើយឥឡូវយើងអត់តន់ស្លាប់យើងនៅក្នុងកំណើតជាមនុស្សនេះហើយថ្ងៃហ្នឹងក៏យើងអាចធ្វើបុណ្យបានធ្វើទានបានកម្មសិលបានគឺថាជំនួសអ្វីដែលយើងគិតថាអាក្រក់អាក្រក់សម្រាប់ជីវិតយើងហ្នឹងណាជំនួសអាហ្នឹងណាយើងធ្វើល្អឲ្យខ្លួនឯងទៅហើយយើងកុំចេះតែទន្ទឹងទៀមទាផលនៃសេចក្តីល្អហ្នឹងយើងគិតថាសេចក្តីល្អនៃជីវិតរបស់យើងហ្នឹងគឺគុណធម៌ដែលសន្សំក្នុងចិត្តសន្តានហ្នឹងឯងអាហ្នឹងគឺក្នុងអត្ថបទដែលថាធ្វើល្អបានល្អហ្នឹងគឺចិត្តល្អហ្នឹងចឹងដល់ទៅចិត្តល្អទៅធ្វើឲ្យយើងចេះគិតល្អដល់ទៅចេះគិតល្អយើងក៏បានទទួលនៅសេចក្តីសុខតាមដែលគិតល្អហ្នឹងឯងគិតឲ្យសុខសុខចិត្តហ្នឹងទេគិតឲ្យទុកទុកមិនមែនអ្នកដតីឲ្យទុកទោមនោះយើងទេប្រអដីរាល់ថ្ងៃហ្នឹងដែលយើងថាមកពីអ្នកអតីមកពីកូនមកពីភរិយាមកពីស្វាមីមកពីអ្នកណាអ្នកណីអីអីហ្នឹងណាហើយទុកទៅទោមនោះទៅខ្លោចផ្សារទៅហ្នឹងណាគឺមកពីចិត្តខ្លួនយើងអ្នកគិតទេយើងក៏មើលរំលងណាកុំចេះតែថាមកពីអ្នកដតីធ្វើឲ្យយើងកើតទុកទោមនោះក្នុងចិត្តហ្នឹងណាយល់ខុសហើយគឺកិលេសក្នុងចិត្តរបស់យើងទេដែលឲ្យយើងទុកទោមនោះហ្នឹងអញ្ចឹងអាការដែលគិតឲ្យសុខមានប៉ុន្តែតលតែយើងមានយោនិសោមនសិកាហើយយោនិសោមនសិកាមកពីមានសទ្ធាសទ្ធាមកពីការស្ដាប់នៅព្រះសទ្ធំបត្រៃបីដកនឹងឯង